បាទគោរពជំរាបសួរបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់វីដេអូថ្មីរបស់ខ្ញុំបាទម្ដងទៀតហើយបងប្អូននឹងហើយបងប្អូនថ្ងៃនេះមានឈុតលក្ខណៈគ្រួសារមួយឈុតបងប្អូនដែលតែងតែសួររកឈុតលក្ខណៈគ្រួសារបងប្អូននេះមើលហើយដឹងថាចាប់ចិត្តឆឹបហើយបងប្អូនឈុតនេះមិនងាយទេបងប្អូនណាសំខាន់គ្រឿងបង្គុំសុទ្ធតែល្អល្អទាំងអស់បងប្អូនខ្ញុំមានមួយឈុតសាប់មុខ21បងប្អូនជីបហើយសង់អឺមុខ15 4ទឹកបងប្អូន ប្រភេទអុបលឿPOYO បងប្អូន model BM series 300វ៉ាត់បងប្អូនអូអៀមណាស់បងប្អូនឈុតនេះខ្ញុំកាត់ដែលខ្ញុំកាត់បានមកគឺសភាពវាធុងអីនៅស្អាតបងប្អូនណានៅថ្មីគាត់តែវាប្រឡាក់លមួកទៅក៏ខ្ញុំធ្វើថ្នាំឡើងវិញតានីអោយបងប្អូនណាអត់មានហេបហើបពេងពងប្រេះបេដាច់តាណាទេបងប្អូនណាតានីឲ្យតែស្អាតនិយាយទៅធុងដូចថ្មីបងប្អូនធុងខ្ញុំធ្វើថ្នាំហើយទៅ ហើយសាប់គឺដូចបងប្អូនដឹងស្រាប់ហើយសេរីនេះគឺបងប្អូនពេញនិយមប្រើណាអានេះមុខ21បងប្អូនជីបអណ្ដាត100បងប្អូននៅស៊ីននិយាយតមកឈុតនេះនៅស៊ីនទាំងអស់បងប្អូនណានៅស៊ីនហើយនៅថ្មីថ្មីទៀតទាំងអេគុយទាំងធុងបាសបងប្អូនយកខ្ញុំគិតអោយតែ750ទេបងប្អូនឈុតនេះបើបងប្អូនចង់បានទាំងអាំភ្លីចង់បានទាំងអេកូទាំងអានម៉ែនិយាយទៅបើចង់បានមួយឈុតយកទៅដុតភ្លើងប្រើតែម្ដងអានោះតម្លៃ1000ជាងបងប្អូនណាបើបងប្អូនចង់រៀបទាំងអាំភ្លី តែបើសិនជាបងប្អូនមានអាំភ្លីមានគ្រឿងចាក់នៅទេហើយបងប្អូនយកទៅបាសក៏បានដែរបងប្អូនណាតានីអើយបងប្អូនណាមកអៀមអីវ៉ាន់នេះបើមិនប្រាប់បងប្អូនថាមកទឹកគឺបងប្អូនមើលអត់ដឹងទេគឺធុងអីគឺនិយាយទៅគឺដូចប្រាប់បងប្អូននេះស្អាតបងប្អូនណាយើងប្រហើថ្នាំជាមកគឺថាខ្ចីញញបងប្អូនណាខ្ចីលវក់បងប្អូនស្អាតណាហើយអានេះខ្មៅខ្មៅជៀបនេះអានេះថ្នាំនេះបងប្អូនណាដោយសារគេចាប់ទុកយូរទៅវាជៀបថ្នាំចេញពីធុងណាមានរបកអុបលឺណានេះបងប្អូនអូអៀមណាបងប្អូនសាលីង បើបងប្អូនលេងលក្ខណៈគ្រួសារបងប្អូនអាចនិយាយបានថាឈុតនេះឈុតលំដាប់ហើយលឺល្អណាស់បងប្អូនសំខាន់នេះគឺអានេះណាំស្គាល់បងប្អូននេះអានេះអូប៉ាលើសលេងមានអាណាបកនេះទេបងប្អូនអើយសលេងវាអៀមណាស់ចេញមកច្បាស់សទួនបរោះ BM បងប្អូន308អូមកាន់តែអូប៉ាលើនេះមកគូវាចូល130 140បងប្អូននៅស៊ីនចេះនិយាយទៅអីវ៉ាន់នៅស្អាតនៅស៊ីនទាំងអស់បងប្អូននៅថ្មីថ្មីទៅនេះអូយនេះអេគុយណាណូវ៉ាបងប្អូន500វ៉ាត់ អូសលេងអៀមណាបងប្អូនសលេងវាចេញមកច្បាស់ប្រុសហ៎និយាយរួមទៅដូចខ្ញុំប្រាប់បងប្អូននេះលក្ខណៈគ្រួសារលំដាប់ហើយនេះបងប្អូនណាបាននឹងតែអៀមហើយបាននេះមានតែប៉ុណ្្នេះនេះបងប្អូនលក្ខណៈគ្រួសារចាក់ច្រៀងចាក់រៀមរដូវកាលបុណ្យទានអីមកឆ្ងាញ់បងប្អូនអានេះជីបអឺ1200វ៉ាត់បងប្អូនមកគ្រាប់នៅស៊ីនទាំងអស់បងប្អូនតានេះអូអេវ៉ាន់នេះស្អាតភ្លឹងដល់ពុំចាស់ក៏ទិញទៅមិនសូវបានជាលេងទេបងប្អូនណាគិត លើដាក់លើផ្ទះកាន់តែវាប្រឡាក់លមួកទៅគឺយើងប្រហើថ្នាំឡើងវិញទាំងស្នាញ់ទាំងអីនៅស្អាតទាំងអស់បងប្អូនហើយស្នាញ់ស្អាតទៀតស្នាញ់ចាំមើលខ្ញុំរៀបចាប់ចូលអស់ហើយខ្ញុំថតឲ្យបងប្អូនទាំងអស់គ្នាមើលម្ដងម្ដងទៀតបងប្អូនសម្រាប់បងប្អូនដែលត្រូវការគឺអាចតាក់ទងមកបានបងប្អូនអាច chat ចូលក្នុង page ក៏បានឬមួយក៏អាចតាក់ទងតាមរយៈ Telegram របស់ខ្ញុំបាទ093 310013ឲ្យបញ្ជាក់បងប្អូនដោយសារតាខាងខ្ញុំនេះបញ្ជាក់តំបន់អប្សរាអត់សូវមានសេវាបងប្អូន ចុះឲ្យបងប្អូនឲ្យពិបាកតាកតងតាមលេខទូរស័ព្ទបន្តិចតែបើតាម chat តាម Telegram អីស្រួលបងប្អូនតាកតងឆាប់ចូលហើយស្រួលនិយាយគ្នានឹងហើយបងប្អូនមិនងាយមានទេដូចប្រាប់បងប្អូនណាឈុតនេះអេមណាបងប្អូនដែលត្រូវការអាចតាកតងមកវឺតវឺតមកហើយវ៉ាន់ដូចប្រាប់បងប្អូនយកតានេះឲ្យថានៅស៊ីនទាំងអស់ទាំងអេគុយទាំងអុបលើអត់មានធ្លាប់ជួសជុលណាក់ក្របទេហើយនៅថ្មីថ្មីតម្លៃ750បងប្អូនណាបងប្អូនអាចមកមើលបានសម្រាប់ទីតាំងគឺនៅខាងសៀមរាបឬក៏បងប្អូនអាចឲ្យខ្ញុំផ្ញើជូន ទៅតាមខេត្តក៏បានដែរបងប្អូននឹងហើយបងប្អូនទាំងអស់គ្នាវីដេអូនេះក៏មានតែប៉ុណ្្នេះឯងចាំមើលខ្ញុំរៀបហើយខ្ញុំថតជូនបងប្អូនទាំងអស់គ្នាទស្សនាម្ដងទៀតគោរពជម្រាបលាជួបគ្នាវីដេអូក្រោយ bye bye.